្មាភាពនិងស្វត្ថិជ័យនៃមេរៀនបន្តតែតទៅពីរឿងចិត្តក្នុងរូបព្រំវិញហើយក្នុងរូបព្រំ12សូមញាតិញោមតាំងចិត្តស្ដាប់ដោយសេចក្តីគោរពហើយមេរៀននេះអាត្មាជឿជាក់ថាញាតិញោមដោយច្រើនហ្នឹងគឺអត់ដែលស្ដាប់ទេអត់ដែលស្ដាប់ទេហើយស្ដាប់ហ្នឹងក៏អត់យល់ទៅទៀតដោយច្រើនហ្នឹងគឺមេរៀននៅក្នុងអភិធម្មមេរៀនក្នុងជីវិតរបស់មនុស្សយើងរូបាវចរចតាំងរូបាវចរចិនវិតកវិចារបិតិសុខេកកេតសហេតាំងបឋមជិនកោសលចតាំងវិចារបិតិសុខេកកេតសហេតាំងទុតិយជិនកោសលចតាំងបិតិសុខេកកេតសហេតាំងតតិយជិនកោសលចតាំងសុខេកកេតសហេតាំងចតតជិនកោសលចតាំងឧបេខេកកេតសហេតាំងបច្ចមជិនកោសលចតញ្ចេតេងអ៊ីមានិបញ្ចបិរូបាវចរកោសលចតនិនិមិអង្គរូបាវចរកោសលចត5កោសលចតទាំងឡាយ5ដងនេះឈ្មោះថារូបាវចរកោសលចិនបានដល់កោសលចតដែលប្រកបជាមួយបឋមជាតិកាត់រួមជាមួយវិតកវិចារបិតិសុខៈនិងឯកកតាមួយកុសលចិត្តដែលប្រកបជាមួយទុតិយឈានកាត់រួមជាមួយវិចារបិតិសុខៈនិងឯកកតាមួយកុសលចិត្តដែលប្រកបជាមួយតតិយឈានកាត់រួមជាមួយបិតិនិងសុខៈឯកកតាមួយកុសលចិត្តដែលប្រកបជាមួយចតតឈានកាត់រួមជាមួយសុខៈនិងឯកកតាមួយកុសលចិត្តដែលប្រកបជាមួយបញ្ចមជាតិកម្មជាមួយឧបេក្ខាវេទនានិងឯកកតាមួយវិតកវិចារបិតិសុខេកកេតសហេតាំងបឋមជាណវិបាកចតាំងវិចារបិតិសុខេកកេតសហេតាំងទុតិយជាណវិបាកចតាំងបិតិសុខេកកេតសហេតាំងតតិយជាណវិបាកចតាំងសុខេកកេតសហេតាំងចតតជិនវិបាកចតាំងឧបេខេកកេតសហេតាំងបច្ចមជិនវិបាកចតាំងចេតេងអ៊ីមានិបញ្ចបិរូបាវចរវិបាកចតានិនិមិអង្គរូបាវចរវិបាកចិត្ត5វិបាកចិត្តទាំងឡាយ5ដងនេះឈ្មោះថារូបាវចរវិបាកចិនគឺវិបាកចិត្តដែលប្រកបជាមួយបឋមឈានការរួមជាមួយវិតកវិចារបិតិសុខៈនិងឯកកតាវិបាកចិត្តដែលប្រកបជាមួយទុតិយឈានការរួមជាមួយវិចារបិតិសុខៈនិងឯកកតាវិបាកចិត្តដែលប្រកបជាមួយតតិយឈានការរួមជាមួយបិតិសុខៈនិងឯកកតាវិបាកចិត្តដែលប្រកបជាមួយចតតតឈានការរួមជាមួយសុខៈនិងឯកកតាវិបាកចិត្តដែលប្រកបជាមួយបញ្ចមឈានការំជាមួយឧបេក្ខាវេទនានិងឯកកតាវិតកវិចារបិតិសុខេកកេតសហេតាំងបឋមជិនកិរិយចតាំងវិចារបិតិសុខេកកេតសហេតាំងទុតិយជិនកិរិយចតាំងបិតិសុខេកកេតសហេតាំងតតិយជិនកិរិយចតាំងសុខេកកេតសហេតាំងចតតជិនកិរិយចតាំងឧបេខេកកេតសហេតាំងបច្ចមជិនកិរិយចតញ្ចេតេងអ៊ីមានិបញ្ចបិរូបាវចរកិរិយចតនិនិមិអង្គរូបាវចរកិរិយចត5កិរិយចតទាំងឡាយ5ដងនេះ
ឈ្មោះថារូបវចរកិរិយាចិនគឺកិរិយាចិត្តដែលប្រកបជាមួយបឋមឈានក៏រួមជាមួយវិតកវិចារបិតសុខៈនិងឯកកតាកិរិយាចិត្តដែលប្រកបជាមួយទុតិយឈានក៏រួមជាមួយវិចារបិតសុខៈនិងឯកកតាកិរិយាចិត្តដែលប្រកបជាមួយតតិយឈានក៏រួមជាមួយបិតសុខៈនិងឯកកតាកិរិយាចិត្តដែលប្រកបជាមួយចតថាឈានក៏រួមជាមួយសុខៈនិងឯកកតាកិរិយាចិត្តដែលប្រកបជាមួយបច្ចមឈានក៏រួមជាមួយឧបេកាវេទនានិងឯកកតាអជាវង្សបថាបេបណ្ណរសរូបវចរកុសលំវិបាកកិរិយាចិត្តានិសមតនិងរូបវចរកុសលជនរូបវចរវិបាកជននិងរូបវចរកិរិយាចិត្តចំសំដីដែលប្រកាសទាំងពួងយ៉ាងនេះសង្កហគេថាគេថាសរុបចំនួនរូបវចរចិនបញ្ចទេជាណភេទេនិងរូបវចរមានសង្កបញ្ញបកកិរិយាភេទាទាំងបញ្ចទេសទ្ធិភវេរូបវចរចិនមាន5ដួងចែកតាមប្រភេទនៃឈានរូបវចរចិនមាន15ដួងចែកជាកុសលវិបាកនិងកិរិយាអរូបវចរចតាំងអរូបវចរចិនអកសនញ្ចយតនកុសលចតាំងវិញ្ញាណញ្ចយតនកុសលចតាំងអកញ្ចញយតនកុសលចតាំងនេវសញ្ញានេសញ្ញយតនកុសលចតាំងចតេងអ៊ីមនិចតារិពេអរូបវចរកុសលចតានិនិមអង្រូបអរូបវចរកុសលលក្ខិត4រកុសលវិកុសលចិត្តទាំងឡាយ4ដឹងនេះឈ្មោះថាអរូបវចរកុសលចិនគឺកុសលចិត្តដែលប្រកបជាមួយអកាសណញ្ចយតនៈឈានមួយដួងកុសលចិត្តដែលប្រកបជាមួយវិញ្ញាណញ្ចយតនៈឈានមួយដួងកុសលចិត្តដែលប្រកបជាមួយអកញ្ចញ្ញយតនៈឈានមួយដួងកុសលចិត្តដែលប្រកបជាមួយនេវសញ្ញានេសញ្ញយតនៈឈានមួយដួងអកសនញ្ចយតនៈវិបាកចតាំងវិញ្ញាណញ្ចយតនៈវិបាកចតាំងអកញ្ចញ្ញយតនៈវិបាកចតាំងនេវសញ្ញានេសញ្ញយតនៈវិបាកចតាំងចេតេងអ៊ីមនិចតារិពេអរូបវចរវិបាកចតាននិនិមងអរូបវចរវិបាកចិត្ត4វិបាកចិត្តទាំងឡាយ4ដូចនេះឈ្មោះថាអរូបវចរវិបាកចិនគឺវិបាកចិត្តដែលប្រកបជាមួយអកាសណញ្ចយតនៈឈានមួយដួងវិបាកចិត្តដែលប្រកបជាមួយវិញ្ញាណញ្ចយតនៈឈានមួយដួងវិបាកចិត្តដែលប្រកបជាមួយអកញ្ចញ្ញយតនៈឈានមួយដួងវិបាកចិត្តដែលប្រកបជាមួយនេវសញ្ញានេសញ្ញយតនៈឈានមួយដួងអកាសណញ្ចយតនៈកិរិយាចិត្តាំងវិញ្ញាណញ្ចយតនៈកិរិយាចិត្តាំងអកញ្ចញ្ញយតនៈកិរិយាចិត្តាំងនេវសញ្ញានេសញ្ញយតនៈកិរិយាចិត្តាំងចេតេងអ៊ីមនិចតារិពេអរូបវចរកិរិយាចិត្តានិនិមងអរូបវចរកិរិយាចិត្ត4កិរិយាចិត្តទាំងឡាយ4ដូចនេះពោលថាអរូបវចរកិរិយាចិនគឺកិរិយាចិត្តដែលប្រកបជាមួយអកាសណញ្ចយតនៈឈានមួយដួងកិរិយាចិត្តដែលប្រកបជាមួយវិញ្ញាណញ្ចយតនៈឈានមួយដួងកិរិយាចិត្តដែលប្រកបជាមួយអកញ្ចញ្ញយតនៈឈានមួយដួងកិរិយាចិត្តដែលប្រកបជាមួយនេវសញ្ញានេសញ្ញយតនៈឈានមួយដួងអជាវង្សបថាបេទ្វេទេសអរូបវចរកុសលវិបាកកិរិយាចិត្តតានិសមតនិងអរូបវចរកុសលចិនអរូបវចរវិបាកចិននិងអរូបវចរកិរិយា
ចិនមាន12ដួងដោយប្រកាសទាំងពួងយ៉ាងនេះសង្កហៈគេថាគេថាសរុបជនអរូបវចរចិនអលំបណ្ណប្រភេទនិងចតុធិរូបមានសង្ឃបញ្ញបកក្រិយាពេទិយបុណ្ណទ្វេទសទ្ធិថេតាំងអរូបវចរៈចិត្តមាន4ដួងតាមប្រភេទនៃអារម្មណ៍មាន12ដួងតាមប្រភេទនៃកុសលវិបាកនិងកិរិយាអនុមោទនីនឹងមេរៀនដែលស្វាធ្យាយបិញគឺមាន2មេរៀននៅក្នុងរូបព្រំមាន15មេរៀននៅក្នុងមេរៀននៅក្នុងរូបព្រំមាន15អញ្ចឹងហើយមេរៀននៅក្នុងអរូបព្រំមាន12លោកចែកជាកុសលចែកជាវិបាកចែកជាកិរិយាតែជាកុសលរូបវចរៈកុសល5រូបវចរៈវិបាក5រូបវចរៈកិរិយា5 5បែបដង15ចិត្តទាំង15នឹងឯងគឺវាកើតនៅក្នុងរូបព្រំទាំង15វាសញ្ញៃមួយចេញហើយចិត្ត12ទៀតគឺវាកើតនៅក្នុងអរូបព្រំ4ជាន់ចិត្តទាំងអរូបព្រំមានចិត្ត12ហ្នឹងគឺនៅក្នុងអរូបវចរៈកុសល4អរូបវចរៈវិបាក4អរូបវចរៈកិរិយា4 4បីដង12ចិត្តទាំង12នោះឯងគឺកើតនៅក្នុងអរូបព្រំ4ជាន់គឺអរូបព្រំអរូបភពនឹងឯងគឺអាកាសអាកាសានញ្ញាយតនៈឈានវិញ្ញាណញ្ញាយតនៈឈានកញ្ចញ្ញាយតនៈឈាននេវសញ្ញានេសញ្ញាយតនៈឈាននឹងឯងអញ្ចឹងបានជាតំពិតចិត្តនៅក្នុងមេរៀនព្រះអភិធម្មហ្នឹងมันច្រើនទេណាបើទោះជាចិត្តនឹងឯងវាមានច្រើនយ៉ាងណាក៏ដោយប៉ុន្តែចិត្តនឹងឯងគឺវាដឹងអារម្មណ៍តែម្យ៉ាងគាត់ហៅថាអារមណវិជិនណលក្ខណังគឺចិត្តដែលអាចថាដឹងអារម្មណ៍ជាលក្ខណៈអញ្ចឹងចិត្ត89ដួងឬក៏ចិត្ត121នឹងឯងគឺរួមមកវាត្រឹមតែមួយនឹងឯងគឺដឹងអារម្មណ៍មានការដឹងអារម្មណ៍ជាលក្ខណៈមានសំណួរគឺសួរថាចុះចិត្តអីក៏ច្រើនម្ល៉េះថាតាមពិតចិត្តនឹងវាអត់ច្រើនទេប៉ុន្តែចិត្តនឹងឯងច្រើនមកអំពីចិត្តនឹងឯងវាដឹងអារម្មណ៍មិនដូចគ្នាអញ្ចឹងបានជាលោកបែងចែកថាចិត្តប្រមាណដែលវាកើតក្នុងភូមិប្រមាណដូចនៅក្នុងកាមភូមិ11គឺមានចិត្ត54ជាកាមវចរៈចិត្តជាកាមវចរៈ54នឹងវាកើតនៅក្នុងភូមិ11ហើយចិត្ត15នឹងគឺវាកើតនៅក្នុងរូបព្រំ15ហើយចិត្តទាំង12នៅក្នុងអរូបវាកើតនៅក្នុងអរូបព្រំនឹង4ហើយលោកតរចិត្តតែប៉ិតចិត្តមានតែ1ឯងប៉ិនដែលលោកបែងចែកទៅជាចិត្តនឹងឯងដល់ទៅ89 121វាតកតងជាមួយនឹងអារម្មណ៍ដឹងអារម្មណ៍មិនដូចគ្នាចិត្ត8ចិត្ត54ដួងគឺវាដឹងអារម្មណ៍តែនៅក្នុងកាមភូមិ11ហើយសម្រាប់ចិត្ត15វាដឹងអារម្មណ៍នៅក្នុងរូបព្រំហើយចិត្ត12វាដឹងអារម្មណ៍នៅក្នុងអរូបបព្រមអញ្ចឹងបានជាចិត្តនឹងឯងលោកចាយទៅជា89ដួងឬក៏121ហ្នឹងគឺក្នុងន័យអញ្ចឹងនៅក្នុងន័យដែលថាចិត្តហ្នឹងវាដឹងអារម្មណ៍ផ្សេងផ្សេងគ្នាដឹងអារម្មណ៍ក្នុងកាមភពនោះផ្សេងទៅដឹងអារម្មណ៍ក្នុងរូបព្រមនោះផ្សេងទៅដឹងអារម្មណ៍នៅក្នុងអរូបព្រមនោះផ្សេងទៅដឹងអារម្មណ៍នៅក្នុងលោកុត្តរៈនោះផ្សេងទៅប៉ុន្តែចិត្តទាំងកុសលអកុសលទាំងអស់នឹងឯងគឺរួមមកគឺមានត្រឹមតែមួយទេគឺអរមណវិជានណៈលក្ខណังមានការដឹងអារម្មណ៍ជាលក្ខណៈក្នុងអារម្មណ៍ក្នុងចិត្តជាកុសលក្តីអកុសលក្តីគឺវាដឹងអារម្មណ៍តែម្យ៉ាងប៉ុណ្្នឹងឯងសូមអនុមោទនា